អ៊ីបកែលក់មែនណា1លាន80មុខដូចអ្នកលក់ចិត្តខាចប់គ្នាបកែបកែដាក់50នាមឲ្យគាត់ហ្មងមកលេងកពតអត់ខ្វះរបស់ញ៉ាំទេថ្ងៃខ្លះតាមកតគាត់លក់អស់ហើយខ្ញុំនិយាយតាំងនេះឈឺកផ្ដាសាយសូចិត្តបថតនេះទាំងអស់គ្នាមើលបថតមើលវីដេអូនឹងតិចខ្ញុំអត់ដឹងនិយាយថាម៉េចទេ ហើយសម្រាប់ទីតាំងរបស់គាត់វិញគឺអ្នកទាំងអស់គ្នាអាចមករកបាននេះនៅក្បែរគោលស្ពានចាស់ទល់មុខអគារ42ជាន់ហើយកន្លែងគាត់មានឈ្មោះថាក៏ដាក់តាំងឃើញដបូក្រហមហ្នឹងឯងគឺកន្លែង Yummy Food បើដាក់ Yummy Food ដូចជាមិនត្រូវសោះដាក់ E 1លាន80មុខបានត្រូវព្រោះសារតែគាត់លក់របស់ច្រើន ស្គាល់អ៊ីអ្នកលក់ឥឡូវមក surprise អ៊ីអ្នកលក់ Hello អ៊ីអីចង់ហៅមកទិញអត់ដើរកាត់មុខដើរមកកាត់ក្រោយវិញ លេងស៊ីផ្លូវក្រោយហ្មង ចូលចិត្តផ្លូវកាត់ចូលចិត្តផ្លូវកាត់អ៊ី100មុខស្អីក៏មានដែរវិញនេះហៅអត់អ៊ី100មុខ អ៊ី100មុខលៀន80មុខ 1លាន80មុខ ថាគាត់1លាន80មុខហាស្រៀមចង់និយាយថាចេតើយកផ្កាយរស់រាយចុះមិនយើងលក់ដែរ ឥឡូវមានគេខ្លះយោ សំខាន់មានជើងមាន់មានជើងទាមានជក់ជូរអែមឆាជក់នេះនោះហើយនឹងណែមថែមដែងផងតពាំងព្រែកមានគីបុកអបកាខ្យងប៉ារ៉ាអស់បាត់ អូយ អស់លីង របស់ខ្លះលក់អស់មុនបាត់ហើយហ្នឹង អស់លីង ធ្វើថែមទៀត អស់ហើយអស់ច្រើនមុខ អូយអស់ច្រើន ធ្វើថែមទៀតអ่ะ កម្រងធ្វើថែមស្អែកខាងស្អែកមកទៀតហើយ អូយញ៉ាំហ្នឹងថ្ងៃសៅរ៍ផងគេដើរលេងច្រើនស្វាយលក់បណ្ដោយ ចង់បាន អ៊ីកាប់លុយបណ្ដោយ តែពីរថែមមួយសុខសាន្តតែ ហើយបើអ្នកទាំងអស់គ្នាមកទិញឯណាគឺថាខ្ចប់យកខ្ចប់យកតែម្ដងណាហើយបើថាទិញចំសុកសៅរ៍អាទិត្យទៀតណាគឺថាទិញពីរថែមមួយអូយវាថា promotion សាហាវប៉ុណ្ណឹងហើយបើថាមិនចាប់អារម្មណ៍ទៀតមិនដឹងនិយាយថាម៉េចទេនេះ ទិញពីរថែមមួយ តែពីរថែមមួយ សុខសៅរ៍អាទិត្យ អឺ អាយ៉ាតែសុខសៅរ៍អាទិត្យទេណា ថ្ងៃមួយទេ អូ ចាំ ថ្ងៃធម្មតា យកអីក៏បានដែរមានភេសជ្ជៈទៀត មានភេសជ្ជៈទៀត ហ្នឹងមានហ្នឹង អាយ៉ាមានគេនេះ មានទៀត មានអីគេខ្លះ គ្រប់មុខ មានគ្រប់មុខ ហើយមិនត្រឹមតែមានលក់ជ្រក់ជូរមាន់ជ្រក់ជើងទាណែមមឹកឬមួយក៏អ៊ុនភួងទេអ្នកទាំងអស់គ្នាគឺមានតាំងពីផ្អែមញ៉ាំពេលយើងញ៉ាំម្ហូបហើយគឺយើងមានផ្អែមមួយលាងមាត់ទេតែមានតាំងភេសជ្ជៈក៏ដែលគាត់លក់នៅជាមួយគ្នានឹងអូយនិយាយទៅគឺច្រើនមែនដាក់អ៊ី1លាន80មុខឬក៏អ៊ី100មុខអីបានត្រូវនេះមានតាំងពីភេសជ្ជៈនេះតែមកជូរព្រឹកញ៉ាំជូរអែមជូរមាត់អីចាស់មាននំតយខ្ទិះទៀតណានិយាយទៅว่าគឺលក់ច្រើនមុខហើយបើថារសជាតិវិញណាគឺថាបានញ៉ាំហើយគឺថាចាប់មាត់ជក់មាត់បដ ாய் ណារសជាតិដល់ពេលខ្លះដល់តែអ្នកទាំងអស់គ្នាញ៉ាំផ្ទាល់បើថាខ្ញុំញ៉ាំឲ្យមើលអត់ដឹងរសជាតិមិនទេដោយសារតែខ្ញុំអ្នកញ៉ាំខ្ញុំដឹងរសជាតិហើយមានជូរប្រៃផ្អែមនៅក្នុងហ្នឹងឯងអញ្ចឹងទៅតែបើអ្នកទាំងអស់គ្នាមើលវីដេអូហ្នឹងហើយគឺអត់ដឹងរសជាតិទេត្រូវអត់តតែមកញ៉ាំផ្ទាល់ដែរជាពិសេសហ្នឹងណាគឺថាអូនភួងនេះអូយទាំងអស់គ្នាគឺថាខ្ញុំអត់ដែរញ៉ាំទេប្លែកនិយាយមែនអាហ្នឹងណាថៃដៃពងណាហើយយើងស្ទាប់ជាមួយនឹងបន្លែគឺមានស្វាយគឺមានម្ទេសគឺមានទឹកត្រីគឺមាននេះខ្ទឹមពងអីញ៉ាំដូច oyster អញ្ចឹងណាពេលយើងដាក់ញ៉ាំទៅគឺវារៀងស្រួយស្រួយនៅខាងក្រោមហ្នឹងវាជូរបន្តិចផ្អែមបន្តិចប្រៃបន្តិចគួបផ្សំចូលគ្នាញ៉ាំទៅ ឆ្ងាញ់សរុបមកវីដេអូគឺមានតែប៉ុណ្្នឹងទេកុំភ្លេចមករកឯងមករកគាត់បានគឺនៅក្បែរនឹងគោលស្ពានចាស់ឬក៏ស្ពានឥន្ទនូទល់មុខអគារ42ជាន់បើដល់គឺឃើញតូបស្តង់គាត់ដាក់លក់ទៅហ្នឹងហើយអ៊ី1លាន80មុខអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយទៀត។